បាទឯនេះមកយូ FX មកសាកបាទសាកចម្ងាយប្រហែលជា50ម៉ែត្របានត្រៀមរួចអស់ហើយដាក់ជើងត្រូដាក់សម៉ែលខ្ចល់ក៏មានខ្លះហើយខ្ចល់ហើយនេះបងវាបាទខ្ញុំបានដាក់គ្រាប់រួចហើយ10គ្រាប់អស់មួយចម្ងាយបាទអូចម្ងាយឆ្ងាយដែរមើលឃើញបាទនោះដប3ដបបាទហើយនឹងបាទខ្ញុំព្រិចមើលបាទឃើញអត់បាទក្តាស់មកពីលើហើយនឹងដប3ដបបាទចម្ងាយប្រហែលជា50ម៉ែត្របាទបាទនេះជាមួយ FX បាទចាំមើលខ្ញុំសាកមើលវាត្រង់ឬក៏អត់បាទមុននឹងដាក់បងយើងអាមេសិនបាទបាទអាមេរួចញ៉ិតបងចូលបាទញ៉ិតបងចូលទៅនេះបងបាទញ៉ិតបងចូលតង់ត្រង់បដហើយហើយរុញទៅវិញបាទបាទឥឡូវហើយខាងមុខនោះខ្ញុំបានដាក់ធោសាប់មួយគ្រឿងដែរទុកកាន់មើលវីដេអូដបនេះខ្ញុំសាកមើលសិនបាទសាកមើលទៅវាត្រង់ឬក៏អត់ចម្ងាយ50ម៉ែត្រថតកុំភ្លឹកកុំថតកុំមើលដបអត់ឃើញឥឡូវដើរមកមើលសញ្ញាបូកទាំងអស់គ្នាបាទអានេះមិនដាក់ធោសាប់មួយគ្រឿងទេបាទបាទមើលនេះដំបូងគឺខុសឆ្ងាយតែខ្ញុំស្រេមកនេះក្រាបទី2បាទហើយអត់ទេក្រាបទី3និងទី4បាទគឺវាខុសបន្តិចបាទចម្ងាយ50ម៉ែត្របើយើងស្រេកែវយឹតឲ្យបានគឺបាញ់ម្ដងស្រេម្ដងបាញ់ម្ដងស្រេម្ដងធ្វើម៉េចឲ្យចាំសញ្ញាកដាលនេះគេអាចប្រើការបានបាទបាទនេះមានប៉ះនេះអីបាទ